យើងពីគេសមាជអាស៊ានចូលសមាវត្តកម្មតាំងពីឆ្នាំ2015ដែលមកហើយដែលគោលការណ៍3ទៅ5មិញហ្នឹងទៅលើអី Blue Sprint ហ្នឹងខ្លាំងមេរបស់អាស៊ានធ្វើហើយបានធ្វើ10ឆ្នាំកន្លងមកហើយបានអីបានដោះស្រាយមានការអភិវឌ្ឍមានអ្នកវិនិយោគមានការគោរពសិទ្ធិមនុស្សមានអីសពពួកវារំហោតំដេញពីក្រៅស្រុកក្នុងក្នុងអីគេក្នុងទាំងក្នុងអាស៊ាននិងក្នុងក្រៅរបស់បានធ្វើកន្លងមកដែរអស់បាទហើយអាស៊ានក៏ជំរុញដែរពីក្រុមទី6មិនត្រឹមតែលើតែប៉ុណ្ណឹងទេត្រូវតែអភិវឌ្ឍខ្លួនសម័យឧស្សាហកម្ម 4.0 ហើយត្រូវតែអភិវឌ្ឍទៅលើអីដៃគូសហការដើម្បីឲ្យមានគេត្រាស់គេជួយទុកចិត្តហើយគេនឹងមកបន្តការវិនិយោគក្នុងតំបន់នៅស្រុកនឹងបន្ថែមទៀតហ្នឹងមិនគេមកម្ដងផុតពីហ្នឹងគេត្រឡប់ទៅគេទៅវិញទេតែសារតែលើនយោបាយហ្នឹងមិនស្ថិរភាពមិនមានតម្លាភាពមានអីសពគ្រប់ឯទាំងអស់បាទតែប៉ុណ្ណឹងមានអីគេពាក់ព័ន្ធជាមួយនឹងទៅប្រម៉ូទគ្នាសិនប្រម៉ូទគ្នាក្នុងក្រុមហើយចាប់ផ្ដើមលោកគ្រូអារ៉ោនវិញលោកគ្រូសុំលេខ4សារថ្មីលោកគ្រូសុំលេខ4សារថ្មីមិនទៀតហើយនេះpositive value លោកគ្រូសុំ positive value ឥឡូវយល់ពីពាក្យថា positive មានន័យថាម៉េចវិជ្ជមានគ្រូបាទវិជ្ជមានក្នុងគុណតម្លៃរបស់អាស៊ានទៅលើហើយអាស៊ានបានចូលរួមនៅក្នុងពូជសាសន៍អត់មានឲ្យប្រកាន់ឬអើងពូជសាសន៍អីពាក់ព័ន្ធមួយអង្គហ្នឹងទេបាទគ្រូបាទកម្លាំងពលកម្មមិនមែនយកក្មេងអត់គ្រប់អាយុទៅធ្វើអីទេទៅធ្វើការទេអាហ្នឹងជាចំណុចអស់បាទយើងមើលមកមិនបែងចែកបណ្ណៈក្រអីទាំងអស់ទេអញ្ចឹងបានគាត់ឲ្យយកធម៌មនុស្សអាស៊ានមិននេះទេត្រូវឲ្យសិទ្ធស្មើគ្នាអ្នកណាក៏ដោយឲ្យតែជានេះខ្លាយជាឲ្យតែមានសមត្ថភាពខ្លាយជាអគ្គរដ្ឋលេខានេះតែការគាត់ទាញអាហ្នឹងមកក្នុងនោះអស់ហ្នឹងជាចំណុចមួយតោះណាតន់លោកគ្រូវិជ្ជមានរបស់គុណតម្លៃរបស់អាស៊ាននៅ chapter ដែលបានធ្វើឡើងមកបាទមិនមែនអាស៊ានទេណា chapter របស់អាស៊ានធម្មមនុស្សរបស់អាស៊ានយ៉ាងអាធម្មមនុស្សអាស៊ានគូម្ដងផ្សេងប៉ុន្តែ chapter របស់អាស៊ានហ្នឹងគឺផ្សេងពីក្នុងចំណុចហ្នឹងបាទដែលធ្វើគុណតម្លៃបាទលោកគ្រូយល់ហើយលោកគ្រូបាទតោះប្រមូលក្រុមគ្នា